គិតវិជ្ជមាននិងអវិជ្ជមានគិតវិជ្ជមានគឺជាការគិតរឿងអ្វីមួយដោយអារម្មណ៍ល្អល្អធ្វើឲ្យចិត្តបានរីករាយសប្បាយចិត្តគំនិតស្រស់ថ្លាទាំងខ្លួនឯងនិងអ្នកនៅជុំវិញខ្លួនគិតវិជ្ជមានធ្វើឲ្យយើងមើលឃើញពីភាពសុខក្រោះទៅជាជីវិតដ៏ស្រស់បោះការគិតផ្ដើមចេញពីចិត្តចិត្តរបស់យើងអាចវិចិត្រទៅជារឿងអាក្រក់ហៅថាអកុសលឬទួបាបមានដូចជានាំចិត្តឲ្យចង្អៀតចង្អល់ខ្វល់ខ្វាយតានតឹងថប់អារម្មណ៍វិលវល់មួម៉ៅក្តៅក្រហាយកើតទុក្ខនៅមិនសុខនេះជាការតាក់តែងដោយចិត្តអកុសលឬចិត្តមានអំពើបាបព្រោះតែការគិតអវិជ្ជមានរីឯគំនិតវិជ្ជមានគឺជាចិត្តជាកុសលមានភាពជ្រះថ្លាគំនិតគិតឃើញពីមធ្យោបាយដំណោះស្រាយល្អល្អធ្វើឲ្យចិត្តបាត់បង់ភាពងឿយណាយមិនក្តៅក្រហល់ក្រហាយជាចិត្តចាស់ទុំស្ងប់រងាប់មានមេត្តាករុណាធំទូលាយចំពោះសព្វសត្វទាំងឡាយមានចិត្តស្រោចស្រង់អ្វីៗដែលនៅចំពោះមុខទាំងនេះជាចិត្តមានគំនិតវិចិត្រឡើងដូចជាជាងគំនូរដែលកំពុងតែគិតស្រមៃហើយក៏បង្ហូរស្នាដៃជក់និងពណ៌របស់ខ្លួនឲ្យរំលេចចេញជារូបរាងដ៏ស្រស់ស្អាតគួរជាទីគយគន់ហើយចិត្តគិតវិជ្ជមាននេះគឺជាចិត្តកុសលឬជាទួបុណ្យអ្នកគិតវិជ្ជមានប្រៀបបានដូចជាអ្នកបង្កើតសួនមួយចេះច្នៃទីរហោរដ្ឋានคล้ายទៅជាសួនមានផ្កាមានមេអំបៅគួរជាទីកំសាន្តមនោរម្យរីឯអ្នកគិតអវិជ្ជមានប្រៀបបានដូចជាអ្នកដែលខឹងមួម៉ៅហើយទៅបោចគាស់ជីកកកាយសួនដ៏ល្អស្អាតឲ្យទៅជាទីរហោឋានទៅវិញអ្នកគិតវិជ្ជមានប្រមូលតែរឿងដែលកើតឡើងនិងមិនទាន់កើតឲ្យមកជាជីវិតមិនភ័យព្រួយហើយរមែងមានបញ្ញាដោះស្រាយនឹងត្រៀមទុកជាមុននៅរាល់ហេតុការណ៍ដែលកើតឡើងចំពោះមុខអ្នកគិតអវិជ្ជមានតែងប្រមូលរឿងភ័យខ្លាចបារម្ភហើយមើលមិនឃើញពីដំណោះស្រាយណាល្អមកដាក់ចំពោះមុខទេរហូតដល់ភ័យព្រួយបារម្ភដេកមិនលក់ទោះដេកលក់ក៏សុបិនមិនល្អដែរអ្នកគិតវិជ្ជមានច្រើនមកពីគ្មានគំនុំមើលឃើញពីសុខទុក្ខអ្នកដទៃធៀបនឹងខ្លួនឯងចេះលើកលែងទម្លាក់ចោលការប្រកាន់ច្រើនពិចារណាពីភាពមិនទៀងទាត់យល់អំពីដំណើរនៃធម្មជាតិផ្ដល់ការគោរពអ្នកដទៃចេះឲ្យអភ័យទុកឱកាសឲ្យគេកែប្រែមានសីលធម៌គុណធម៌សច្ចធម៌និងយុត្តិធម៌ជានិច្ចអ្នកគិតអវិជ្ជមានគឺមានតែគំនុំចង់អាក្រាតតាមជាបាតសងសឹកចង់ឈ្នះចង់ឲ្យគេវិនាសមានអំនួតមានអ្នកក្អេងក្អាងមានចំណេះដឹងច្រើនមានកំហឹងច្រើនសប្បាយចិត្តពេលគេជួបភាពអន្តរាយហើយនៅសាយបញ្ចាច់បញ្ចើដាក់គេទៀតនេះជាគំនិតរបស់បុគ្គលពីរដែលមិនត្រូវរាប់អានប្រកាន់យកឡើយដើម្បីដោះខាត់គំនិតឲ្យគិតវិជ្ជមានឲ្យបានច្រើនអ្នកត្រូវតាមដានមើលចិត្តខ្លួនឯងជាប្រចាំពិសេសពិនិត្យមើលការដកដង្ហើមខ្លួនឯងបើតឹងថប់ៗនោះអ្នកឆាប់ផ្លាស់ប្ដូរការគិតឡើងវិញហើយព្យាយាមកែប្រែគំនិតនោះមកជាដង្ហើមធូរអ្នកអាចគិតផ្លាស់ប្ដូរដូចនេះថាបើសិនជាគំនិតកើតឡើងដោយការព្យាបាទគំនុំគួរគិតទៅជាអហោសិកម្មមិនយកទុភ័យហើយឲ្យអភ័យនឹងលះបង់ទៅព្រោះបើយើងនៅតែចងកម្មគ្នាគ្មានពេលបានរួចអត់រំដោះអំពីអកុសលកម្មនោះឡើយបើអ្នកគិតតានតឹងព្រោះជំពាក់បំណុលគេអ្នកត្រូវគិតថាខ្ញុំជឿជាក់ថាថ្ងៃណាមួយនឹងរួចផុតពីបំណុលឲ្យតែខ្ញុំប្រឹងប្រែងជាបន្តបន្ទាប់បើអ្នកឈឺច្រើនអ្នកត្រូវគិតថាខ្ញុំនឹងជាឆាប់ឆាប់ឲ្យតែខ្ញុំព្យាយាមឲ្យតែខ្ញុំធ្វើជីវិតឲ្យរីករាយនិងខំញ៉ាំខំហាត់ប្រាណនិងស្វែងរកវិធីនានាដើម្បីថែទាំសុខភាពធ្វើតែរឿងល្អល្អរឿងត្រឹមត្រូវមានគុណធម៌គោរពច្បាប់រដ្ឋនិងចេះជួយសង្គ្រោះអ្នកដទៃដោយបញ្ញាឆ្វេងយល់ជៀសវាងការសេពគ្រឿងញៀននានានិងរៀនគ្រប់គ្រងកំហឹងរៀនធ្វើសមាធិស្ដាប់ឬអានគម្ពីរអានសៀវភៅអប់រំឲ្យបានច្រើនស្ដាប់អ្នកផ្ដល់គំនិតល្អល្អឲ្យបានច្រើនគ្នាព្រោះនៅទីកន្លែងសបូរអ្នកគិតល្អល្អនិងបរិយាកាសធម្មជាតិស្ងប់ស្ងាត់ល្អមានខ្យល់បរិសុទ្ធចេះរីករាយពេលឃើញគេបានសុខកុំច្រណែនគេត្រូវចេះប្រឹងប្រែងឲ្យបានផលដូចគេកុំបង្កើតរឿងរ៉ាវដោយការស្មានច្រើនពេកត្រូវចេះរស់នៅគិតពេលបច្ចុប្បន្ននេះឲ្យបានច្រើនជាងគិតរឿងអតីតកាលនិងអនាគតដែលមិនទាន់មកដល់ដេកដើរអង្គុយឈរញ៉ាំឲ្យសមរម្យឲ្យមានសន្តិភាពមានរបៀបរៀបរយកុំរស់នៅប្រកាន់ទម្លាប់មិនល្អរឿងណាដែលនាំឲ្យមិនសប្បាយចិត្តកុំទុកនៅឲ្យគំនិតស្មុគស្មាញរៀនបញ្ជាចិត្តមើលគេនៅក្នុងផ្លូវល្អកុំមានគំនិតចង់ឈ្នះដោយកំហឹងដោយការចាញ់ចាលបើអ្នកចង់កែប្រែនរណាម្នាក់ចូលអ្នកស្ទាបស្ទង់មើលចិត្តខ្លួនឯងថាអ្នកមិនលំអៀងដោយប្រការណាមួយហើយព្យាយាមបញ្យល់គេទៅតាមអត្តភាពទៅកុំព្យាយាមចង់កែប្រែគេឲ្យបានល្អដូចចិត្ត
សូមឲ្យមានសុខសន្តិភាពកើតឡើង។